Welcome Miss ល្អហួរ ជំរាបសួរក្មួយបាទស្វាគមន៍មកកាន់អង្គរឡែនសូមអញ្ជើញ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះខ្ញុំជូរីល្អហួរថ្ងៃហ្នឹងគឺមកដល់សៀមរាបហើយបងបងចាបន្ទាប់ពីចុះមកដល់ពីពលានហើយយើងជិះមកហកកន្លែងគេងចាប៉ុន្តែមុននឹងមកនេះគឺបានកក់ហើយឯងបងបងហើយទទួលបានជាមួយនឹងការស្វាគមន៍យ៉ាងកក់ក្ដៅខ្លាំងមែនតែនពីខាងអង្គរឡែនណាបងបងទាំងអស់គ្នាទៅភាគច្រើនបងបងទាំងអស់គ្នាប្រហែលជាស្គាល់ជាមួយនឹងអូតែនេះណាបងបងទៅគឺសេវាកម្មសវីអីគឺល្អខ្លាំងមែនតែនល្អហួររេតឲ្យ10លើ10តែម្ដងណាបងបងនេះគឺល្អហួរចាប់ផ្ដើម check in ចូលហើយហើយបន្ទប់ដែលល្អហួរយកហ្នឹងគឺជាបន្ទប់បែប connecting room ណាដោយសារមាន manager មាន assistant គាត់មកជួយមើលល្អហួរដែរអញ្ចឹងគឺបន្ទប់មួយល្អហួរគេងម្នាក់ឯងបន្ទប់មួយទៀតគឺបងបងគាត់គេងចាដូចជាអ្នកមើលថែល្អហួរណាបងបងហើយជាពិសេសគឺអឺងាយស្រួលមែនតើបងបងចាចង់បើករកគ្នាពេលណាគឺពេលហ្នឹងតែម្ដងណាឥឡូវមកមើល reaction នៅពេលដែលល្អហួរឡើងទៅដល់បន្ទប់ទាំងអស់គ្នាបងបងចារៀងភ្ញាក់ដែរដោយសារបន្ទប់ទឹកស្អាតមែនតើនិយាយទៅគឺបែបខ្មែរណាបងបងល្អហួរចូលចិត្តរបៀបអញ្ចឹងបងបងចានិយាយទៅឥឡូវបងប្អូនគ្នាមកមើលដំបូងគឺអត់ដឹងថាបងបងនឹងរៀបចំឲ្យល្អហួរអញ្ចឹងទេគឺថាចូលមកគឺធម្មតាទេប៉ុន្តែនៅពេលដែលចូលមកបានដឹងថាវ៉ាវបងបងតាគ្នាគឺខាងអង្គរឡែនគឺ welcome ខ្ញុំមែនតើសំខាន់គឺមានជាមួយនឹងរូបថតមានជាមួយនឹង note ទៀតដែលសរសេរទៅគឺមានន័យមែនតើបងបងចាតែវែងពេកល្អហួសថាឲ្យបងបងតាគ្នាជួយអានតិចទៅចាប៉ុន្តែបន្ទាប់ពេលហ្នឹងគឺល្អហួសមើលហើយគឺមានអារម្មណ៍ថារំភើបមែនតើដោយសារអី note ទាំងអស់ហ្នឹងគឺពិសេសមែនតើបងបងចាស់ហើយនេះល្អហួថាបើសិនជាដាក់អញ្ចឹងហើយល្អហួយកទៅពេញវិញបានអស់សំខាន់គឺជាប់ជាមួយនឹងសម្អាងការអ្នកមីងម៉ាក់មីងឡាកម៉ូទៀតចាម៉ាក់មីងឡាកម៉ូទៀតណាចាដោយសារបងបងគាត់ស្រឡាញ់រូបហ្នឹងចាគាត់ប្រាប់ថាស្រឡាញ់រូបហ្នឹងមែនតើអញ្ចឹងក៏ដាក់ទៅហើយបើល្អហូចង់បានទៀតធ្វើឲ្យទៀតចានេះអាចមានការថតរូបថតអីគឺស្អាតមែនតើបងបងតើគ្នានិយាយទៅក្នុងបន្ទប់គឺថតស្អាតគ្រប់កន្លែងនេះល្អហូចាប់ផ្ដើមចូលមកញ៉ាំអីឯងបងបងគាត់រៀបចំជូនពិសេសមែនតើមានទាំងផ្លែឈើ welcome មានទាំងភីសាចាគឺឆ្ងាញ់មែនតើជាមួយនឹងភីសានេះខ្ញុំឲ្យ10លើ10ដូចគ្នាហើយជាមួយនឹងនេះខ្ញុំខ្ញុំភ្លេចឈ្មោះឲ្យបងបងអធិស្ឋានចានិយាយទៅគឺឆ្ងាញ់ទាំងអស់បងបង OK ជាចុងក្រោយអរគុណខ្លាំងមែនតើទៅខាងអង្គរឡែនបងបងចាបើសិនជាមក trip ឬក៏មកដើរលេងបែបគ្រួសារអីទៅគឺបងបងតោះគ្នាអាចមកសម្រាប់គេនៅទីនេះបានដោយសារអីមិនថាបុគ្គលិកមិនថា view មិនថាអីគឺស្រស់ស្អាតមែនតើបងបងមានទាំងអាងហែលទឹកមានទាំងកន្លែងថតរូបស្អាតស្អាតចាអរគុណ។